សួស្តីអ្នកទាំងអស់គ្នាថ្មីៗនេះសូមទទួលបានការបបឡខាងណាហើយខ្ញុំគិតថាគាត់ត្រូវតែទទួលបបហើយប្រកាសជា1000ឆ្នាំមុនគាត់គឺជា Fighter ដ៏សាហាវព្រៃផ្សៃប៉ុន្តែថ្មីៗនេះខ្ញុំមិនឃើញមានអ្នកលេងជាច្រើនយកសមលេងហើយខ្ញុំក៏សង្កេតឃើញថាគាត់វាយឈើដល់គាត់អញ្ចឹងខ្ញុំក៏សាកល្បងលេងគាត់នៅខ្លួនឯងតែគាត់ពិតជាខ្លាំងជាងមុនមែនឬអត់កាលពីមុនខ្ញុំមិនសូវជាបានលេងគាត់ប៉ុន្មានទេខ្ញុំលេងគាត់តែជាង30ប្រកួតទៅទៀតតាមអ្វីដែលខ្ញុំដឹងសុនគឺជាតួអង្គឡណាក្នុងការចូលទៅសម្លាប់នៅក្នុងប៉មព្រោះខ្លួនរបស់គាត់អាចរំប៉មចំនួនបានខ្ញុំមិនសូវជាច្បាស់នោះទេអញ្ចឹងខ្ញុំនឹងសារល្បងនៅកន្លែងនេះចៃទុកសាប់ប្រៃឲ្យចង់លើទៅមើលទៅក៏ពិតជាឈឺជាមុនពិតមែនប៉ុន្តែប្រហែលជាខ្ញុំនិយាយលឿនពេកហើយហើយដែររបស់យើងមើលទៅក៏មិនមានអារម្មណ៍លេងហ្គេមនេះនោះទេចំយីអើយបើសិនជាខ្ញុំ shut down kill កន្លែងនេះខ្ញុំពិតជាអាយហ្វាមិនលឿនជាងនេះខ្ញុំគួរតែចេញមកវិញឲ្យលឿនខ្ញុំចង់បានឃីលទៅហើយទោះបីជាខ្ញុំស្លាប់កន្លែងមិញប៉ុន្តែខ្ញុំនៅតែអាយហ្វាបានស្រួលដដែលពួកគេបានដាក់ហើយប៉ុន្តែវាមិនជាបញ្ហានោះទេយើងអាចលុយយប់របស់ពួកគេដើម្បីឲ្យយើងអាចហ្វាមិនកាន់តែលឿនមើលចុះសុននេះលើពិតជាវាយឈឺមែនតើYeah.
ីរបស់ខ្ញុំពជារដ្ឋបានលោកខាងណារមើត្រូវតែពិនិត្យមើលនៅក្នុងស្មារតីនេះក្រែងលោមានសត្រូវពូនចាំខ្ញុំមានលុយច្រើនណាស់ឥឡូវខ្ញុំអាចវាយមួយទុន9បានគ្មាននរណាអាចវាយឈ្នះខ្ញុំនោះទេខ្ញុំប្រាប់តែស្រមោលក៏វាយឈ្នះដែរព្រោះខ្ញុំគឺជាមហាទេពស្មៅមេឃស្ដេចស្វានៃភ្នំហូគូគឺស៊ុនវូខុងមានមហិទ្ធិឫទ្ធិស្មៅមេឃយុទ្ធសិលស្មៅប្រធរនី Shut down នីយមែនខ្ញុំលេងពិតជាអនខ្លាំងមែនតើសំតោខ្ញុំត្រូវតែប្រើក្បាច់មួយនេះដល់ពេលស្ដាកិត្តិយសមកវិញហើយអេកសៀគឺជាមាសមេលិតហ្គេមដែលលោបំផុននៅពេលដែលគាត់មាន level និង item ពេញប៉ុន្តែស្ដាយណាស់គ្មានពេលលិតហ្គេមសម្រាប់ពួកគេនោះទេមានប៉ាមែនប៉ុន្តែមិនបញ្ហានោះទេសម្រាប់ស៊ុនបលបលចង់លុយផ្ទះអើយគាត់ពុះលឿនជាងការគិតរបស់ខ្ញុំទៅទៀតខ្ញុំវាតែចាញ់បោទៅហើយបើសិនជាអេកសៀគាត់អាចឃ្លៀរលែនបាននោះប្រហែលជាយើងត្រូវចាញ់ហើយអញ្ចឹងខ្ញុំអាចនិយាយបានថាសុនគឺពិតជាខ្លាំងជាងមុនពិតមែនហើយក្នុងទម្រង់ក្រុមដែលល្អគឺគាត់កាន់តែសាហាវថែមទៀតដូច្នេះបើសិនជាអ្នករកគ្នាចេះដៃសុនសេរីចាអាចយកសុនមកលេងម្ដងទៀតបានវីដេអូនេះគឺមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ